អរុនសុស្ដីលោកលោកស្រីនិងកញ្ញាដែលកំពុងបោះស្ដាប់វិទ្យុបរិញ្ញាអន្តរជាតិ RFI នៅពេលនេះម៉ោង 7 កម្មវិធីព័ត៌មានដោយស៊ុនមេសាអញ្ញាធរដោះលែងក្រុមយុវជនដែលបានចាក់បញ្ចាំងវីដេអូឃាតកម្មលោកបណ្ឌិតកែមលៃក្រោយការសាកសួររយៈពេល 7 ម៉ោងរដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាអំពាវនាវឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបញ្ចុះការប្រាក់កម្ពុជាវៀតណាមបើកកិច្ចប្រជុំចំខួប 50 ឆ្នាំនៃទំនាក់ទំនងការទូតនៃប្រទេសទាំងពីរសាសាឡាដែលបានចូលរៀនជាមុខសញ្ញាថ្មីនៃការបង្ក្រាបគ្រឿងញៀនរបស់អញ្ញ
ដែលបានសម្រេចដោះលែងក្រុមយុវជនមកពីសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរចំនួន4រូបដែលគ្រងបញ្ចាំងវីដេអូរបស់អាល់ហ្សាហ្សេរ៉ាស្ដីពីកិច្ចកម្មនៃលោកបណ្ឌិតកែមលៃនៅទីស្នាក់ការរបស់ខ្លួនកាលពីថ្ងៃទី12មិនិនាយ៉ាងណាក៏ដោយក្រោយការដោះលែងអាជ្ញាធរបានបង្គាប់ឲ្យក្រុមយុវជនទាំង4រូបចុះកិច្ចសន្យាជាលាយលក្ខណ៍អក្សរថាបញ្ចប់ការបញ្ចាំងវីដេអូនេះដោយគ្មានការអនុញ្ញាតពីអាជ្ញាធរនោះ
ដែលត្រូវបានគេបង្ហាញនៅតុលាការការពីពេលថ្មីៗនេះក៏ប៉ុន្តែមិនទាន់ត្រូវបានចាប់បញ្ចាំងផងក៏ត្រូវបានអាជ្ញាធរខណ្ឌឫស្សីកែវបានចាត់ថាការឃាត់ខ្លួនរបស់អាជ្ញាធរទៅលើក្រុមយុវជននេះគឺធ្វើឡើងដើម្បីគម្រាមនិងបំបាក់ស្មារតីរបស់អ្នកដែលព្យាយាមរកការពិតលើគិតកម្មលោកបណ្ឌិតកែមលីប្រធានសមាគមវិនិច្ឆ័យសង្គ្រោះជាតិនិងបរទេសដែលមាននិន្នាការប្រឆាំងនឹងរដ្ឋាភិបាលតែប៉ុណ្ណោះទោះបីជាយ៉ាងណា
ការបញ្ជាក់នេះគឺគណៈដែលរដ្ឋាភិបាលកម្ពុជាកំពុងបើកយុទ្ធនាការទ្រង់ទ្រាយធំមិនធ្លាប់មានចំពោះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារទាំងអស់ឲ្យផ្លាស់ប្តូរផ្លាកសញ្ញារបស់ខ្លួននិងការបញ្ជាតាមការផ្សព្វផ្សាយនៅទូទាំងប្រទេសតាមរយៈសារទូរស័ព្ទថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់មិនមែនជារបស់រដ្ឋនោះទេបន្ថែមពីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានប្រមានធ្ងន់ធ្ង
ដើម្បីទប់ស្កាត់ការប្រើប្រាស់គ្រឿងញៀននៅទូទាំងពិភពលោកនៅថ្ងៃទី13មីនានេះកម្ពុជានិងវៀតណាមនឹងបើកកិច្ចប្រជុំរយៈពេល 2 ថ្ងៃដើម្បីពិភាក្សាពីកិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍកម្ពុជា-វៀតណាមនិងកិច្ចប្រជុំគណៈកម្មការចម្រុះកម្ពុជា-វៀតណាមលើកទី 15 ស្ដីពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចវប្បធម៌វិទ្យាសាស្ត្របច្ចេកទេសជាដើមក្រសួងការបរទេសកម្ពុជាបានគូបញ្ជាក់ថាកិច្ចប្រជុំទាំង
ទាំងប្រទេសអាញាធរប្រយុទ្ធប្រឆាំងគ្រឿងញៀនបានកំណត់មុខសញ្ញាថ្មីនៃអ្នកដែលប្រើប្រាស់គ្រឿងញៀនគឺជាសិស្សសាលាដែលមិនចូលរៀនលោកនាវិរិទ្ធអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានអាញាធរជាប្រយុទ្ធប្រឆាំងគ្រឿងញៀនបានបញ្ជាក់ថាសិស្សសាលាដែលមិនចូលរៀនគឺជាជនដែលងាយរងគ្រោះដែលធ្លាក់ខ្លួនក្លាយជាអ្នកប្រើប្រាស់គ្រឿងញៀន តាមរយៈការអូសទាញពីមិត្តភ័ក្តិនិងអ្នកជួញដូរគ្រឿងញៀនជាដើមស្រីសុភ័ក្ររីកាប្របាយការណ៍នៃចំនួនអ្នកប្រើប្រាស់គ្រឿងញៀនក្នុងរយៈពេល2ខែដើមឆ្នាំ2017នេះបានបញ្ជាក់ថាកៅសិភាគរយនៃយុវជនអាយុចន្លោះពី15ដល់33ឆ្នាំគឺជាអ្នកប្រើប្រាស់គ្រឿងញៀននិងត្រូវបានសមត្ថកិច្ចឃាត់ខ្លួននេះបើតាមលោកមាសវិរិទ្ធអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនល
ដែលមានទីតាំងស្ថិតនៅតំបន់ដែលមានចរាចរណ៍ឬប្រើប្រាស់គ្រឿងញៀនច្រើនទី២សាលារៀនដែលមានសិស្សគិតម៉ោងសិក្សាច្រើននិងទី៣សាលារៀនដែលមានសិស្សអវត្តមានច្រើនតាមរយៈការកំណត់មុខសញ្ញានេះអាជ្ញាធរមានសមត្ថកិច្ចក៏បានកំណត់ទីតាំងមួយចំនួនដែលជាចំណុចគោលដៅដែលសិស្សគិតសាលាហើយប្រើប្រាស់គ្រឿងញៀនប្រមូលផ្ដុំគ្នាតាមរយៈផ្ទះសំណាក់ហាងខារ៉ាអូខេក្លឹបកំសាន្តជាដើម មន្ត្រីតែប៉ុណ្ណោះអញ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនសហការជាមួយនឹងក្រសួងអប់រំយុវជននៅកីឡានិងដាក់ឲ្យដំណើរការនៅម៉ាស៊ីនតេស្តទឹកនោមនៅតាមសាលារៀនសម្រាប់ត្រួតពិនិត្យសិស្សដែលសង្ស័យថាមានពាក់ព័ន្ធនឹងការប្រើប្រាស់គ្រឿងញៀនលោកមាសវិរិទ្ធបញ្ជាក់ថាវិធានការនេះនឹងធ្វើឡើងតែនៅសាលារៀនគោលដៅដែលសង្ស័យថាសិស្សប្រើប្រាស់គ្រឿងញៀនហើយមានការអនុញ្ញាតពីអាណាព្យាបាលតែប៉ុណ្ណោះសូមរ
ប្រទេសកម្ពុជាបានចាប់ផ្ដើមបង្រ្កាបបទល្មើសគ្រឿងញៀនបានជាង1,800ករណីនិងឃាត់ខ្លួនជនល្មើសបានជាង4,000នាក់ចំនួននេះត្រូវបានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនអះអាងថាមានការថយចុះ 20%ក្នុងពិភពលោកគ្រឿងញៀនមានការកើនឡើងខ្លាំងបើទោះបីជាយ៉ាងណាក៏ដោយលោកមានវិរិទ្ធអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានទទួលស្គាល់ចំណុចខ្សោយរបស់ខ្លួនដែលធ្វើឲ្យចំនួនអ្នកប្រើប្រាស់គ្រឿងញៀននៅតែបន្តមានដូចជាការរីករាលដាលនៃការប្រើប្រាស់គ្រឿងញៀនពីទីក្រុងទៅតាមជនបទខ្លឹមសារនៃសារអប់រំអាចនៅមិនទាន់មានភាពតាក់ទាញចំពោះមហាជនទូទៅឬអាចមិនទៅដល់ក្រ
ដែលបានបញ្ជាក់ថាសិស្សដែលចូលរួមយុទ្ធនាការផ្សព្វផ្សាយអប់រំភាគច្រើនគឺជាសិស្សដែលមិនជាប់ពាក់ព័ន្ធនឹងគ្រឿងញៀននោះឡើយ ដំណាងទីប្រឹក្សាបច្ចេកទេសវិស័យមីននៃកម្មវិធីអភិវឌ្ឍន៍របស់អង្គការសហប្រជាជាតិបានប្រកាសផ្តល់ថវិកាប្រមាណ16លានប្រាំពីរសែនដុល្លារដើម្បីបន្តសកម្មភាពកម្ចាត់មីនរបស់អាជ្ញាធរកម្ពុជានៅក្នុងការបោសសម្អាតមីននិងគ្រាប់មិនទាន់ផ្ទុះដែលនៅសេសសល់ក្នុងប្រទេសកម្ពុជាថវិកានេះនឹងត្រូវប្រើប្រាស់សម្រាប់សម្អាតនៅខេត្តប៉ៃលិននិងតំបន់មួយចំនួនទៀតសម្រាប់យុទ្ធនាការប្រឆាំងពីរពាន់រួមដល់ឆ្នាំ2019គោល
ការឃោសនាបោះឆ្នោតប្រំប្រសាគុំសង្កាត់និងត្រូវធ្វើឡើងនៅថ្ងៃទី 26ឧសភាដល់ថ្ងៃទី 2មិថុនាខាងមុខលោកខងពុធានិងនាំពាក្យគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតហៅកថាគោចបបានបញ្ជាក់ថាយុទ្ធនាការឃោសនាបោះឆ្នោតនេះពីខាងមុខគ្រប់គណៈបញ្ញយោបាយអាចដង្ហែក្បួនបានត្រឹមតែពីដងប៉ុណ្ណោះនៅក្នុងមួយឃុំនីមួយៗបើទោះបីជាច្បាប់បោះឆ្នោតថ្មីមិនបានហាមអាចមានការឃោសនាឆ្លងឃុំក្តីក៏ប៉ុន្តែលោកខងព
ជាបន្តទៅទៀតក៏ជួបនឹងរៀបចំចាត់ចែងឲ្យមានការឃោសនាបោះឆ្នោតនៅគ្រប់ឃុំសង្កាត់ហើយជាគោលការណ៍ឃុំសង្កាត់នីមួយៗដែលទទួលបានបញ្ជីឈ្មោះនិងគណៈបកនឹងបញ្ជនហើយគឺត្រូវអនុញ្ញាតឲ្យគណៈបកនោះធ្វើការបង្ហែកក្បួននៅក្នុងឃុំសង្កាត់របស់ខ្លួនបានតែ២ដងប៉ុណ្ណោះរយៈពេល២ថ្ងៃទី២០ខែមិថុនាបាទនិយាយអំពីការដង្ហែក្បួននៅឃោសនាគណៈបកនយោបាយនៅក្នុងពីដងក្នុងឃុំតែមួយហ្នឹងតើមានការកំណត់
ហើយរៀបចំក្បួនដង្ហែបានណាគណៈបកនៅក្នុងផ្សេងអាចជួយដល់បណ្ដាគណៈអរបស់ខ្លួនដើម្បីធ្វើស្នាផងដែរប៉ុន្តែខ្ញុំនៅតែជំរាបបន្ថែមថាពាក្យថាកោសនានេះគឺបានជារៀបរាប់ថ្ងៃប៉ុន្តែដង្ហែទេដែលមិនបានជារៀបរាប់ថ្ងៃទេគឺបានតែពីរដងបាទអញ្ចឹងអាជ្ញាធរព្រមទាំងគណៈកម្មការគុំសង្កាត់រៀបចំការបោះឆ្នោតយ៉ាងណាសកលឲ្យបានល្អជាមួយនឹងគណៈបញ្ញាប្រជុំកាត់ឡើងបាទ ចលនាពលករកម្ពុជាប្រចាំនៅសាធារណរដ្ឋកូរ៉េខាងត្បូងការពីចុងសប្តាហ៍កន្លងទៅបានអំពាវនាវទៅដល់ប្រជាពលរដ្ឋខ្មែរដែលកំពុងរស់នៅនឹងទេសនានៅប្រទេសកូរ៉េទាំងអស់ឲ្យបង្កើនការប្រុងប្រយ័ត្នជៀសវាងកន្លែងដែលមានការប្រមូលផ្តុំនិងជាដាច់ខាតនិងកុំឲ្យមានការចូលរួមសកម្មភាពបាតុកម្មតវ៉ាផ្សេងៗទៀតការប្រកាសយ៉ាងដូចនេះគឺធ្វើឡើងបន្ទាប់ពីស្ថានភាពផ្ទៃក្នុងរបស់សាធារណរដ្ឋកូរ៉េខាងត្បូង
មន្ត្រីកម្មគងត្រួតបានសហការជាមួយនឹងគយប្រចាំច្រកទ្វារអន្តរជាតិប៉ោយប៉ែតបានចាប់សត្វមួននិងប្រហិតខូចគុណភាពប្រមាណជាង1លីប្រមាណជាង1តោននាំចូលពីប្រទេសថៃសកម្មភាពដែលឈ្មោះនាំចូលសត្វខូចគុណភាពមកប្រទេសកម្ពុជានេះគឺធ្វើឡើងតាមរយៈការបង្កប់នៅក្នុងរទេះដែលដាក់ទំនិញពីលើដើម្បីបំផន់ផ្នែកសមត្ថកិច្ចតែប៉ុណ្្នឹងបញ្ហានេះកន្លងទៅរដ្ឋមន្ត្រីក្រសួងកសិកម្មបានអាងថា បានកំងទិញម៉ាស៊ីនត្រួតពិនិត្យកោចគុណភាពសាច់សត្វមកផងដែរប៉ុន្តែគិតមកដល់ពេលនេះមន្ត្រីជំនាញបានអាងថាម៉ាស៊ីននេះមិនទាន់មកដល់ប្រទេសកម្ពុជានៅឡើយទេព័ត៌មានអន្តរជាតិផ្ដើមចេញពីលោកស្រីប្រធានាធិបតីកូរ៉េខាងត្បូងប៉ាគុនហេលោកស្រីប៉ាគុនហេដែលទើបតែត្រូវបានតុលាការរដ្ឋធម្មនុញ្ញបានសម្រេចទម្លាក់ចេញពីដំណែងប្រធានាធិបតីកូរ៉េខាងត្បូងនៅចុងសប្តាហ៍នេះបានចាកចេញពីសេតាវិមានប្រធានាធិបតីហើយការពីយប់ថ
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅក្នុងសភាអន្តរជាតិនៅប្រទេសកម្ពុជានិងវៀតណាមតដល់ការជិតRFE នៅពេលនេះម៉ោង 5 សបិសិរីរីកាការពីដល់សសៈសស្រាមបំផុតរបស់ប៉ូលីសកូរ៉េខាងត្បូងទឹកដល់គេហៅថាឯកជនរបស់លោកស្រីដែលស្ថិតនៅភាគខាងត្បូងទីក្រុងសេអ៊ូលអតីតប្រធាននៃតំណាងកូរ៉េខាងត្បូងបានថ្លែងទៅកាន់ក្រុមអ្នកគ្រប់គ្រងដែលបានប្រមូលផ្តុំមួយជាស្រេចដើម្បីទទួលលោកស្រី ដំបងលោកស្រីបានលំអោនសុំទោសអ្នកគ្រប់គ្រងដែលលោកស្រីមិនអាចបន្តការងាររហូតដល់ចប់អាណត្តិបន្ទាប់មកទៀតលោកស្រីបានបញ្ជាក់ថាការពិតនឹងឈ្នះនៅថ្ងៃណាមួយបើទោះបីជាវាត្រូវការពេលវេលាយូរក៏ដោយការពីថ្ងៃសុកចក្រមចំនួន 8នាក់របស់តុលាការធម្មនុញ្ញបានសម្រេចជាឯកច្ឆន្ទរក្សាការសម្រេចរបស់សភាកូរ៉េខាងត្បូងដែលកាលពីខែធ្នូបានបោះឆ្នោតទម្លាក់លោកស្រីប៉ាគុនហេពីតំណែងប្រធាននៃថ្នាក់ដី នៅក្នុងសេចក្តីសម្រេចរបស់ចក្រមលោកស្រីប៉ាគុនហេត្រូវបានគេរកឃើញថាបានរំលោភច្បាប់ហើយនិងរំលោភសេចក្តីទុកចិត្តរបស់ប្រជាជនកូរ៉េខាងត្បូងដែលបានបណ្តោយឲ្យមិត្តភក្តិរបស់លោកស្រីគឺឆយសុនស៊ីលលូកដៃចូលទៅក្នុងកិច្ចការរដ្ឋាភិបាលហើយនិងបានប្រើអំណាចប្រធាននៃតបដីដើម្បីយកទៅគៀបយកលុយពីក្រុមហ៊ុនឯកជនកូរ៉េខាងត្បូង នៅយប់ថ្ងៃទឹកម្សិលមិញប៉ូលីសកូរ៉េខាងត្បូងឈៀងប្រាំបីរយនាក់ត្រូវបានដាក់ពង្រាយដើម្បីជៀសវាងកុំឲ្យមានការប៉ះទង្គិចគ្នាជាថ្មីរវាងក្រុមអ្នកគ្រប់គ្រងហើយនិងក្រុមប្រឆាំងលោកស្រីប៉ាគុនហេនៅថ្ងៃសុក្រនៅក្រៅតុលាការធំនោះបានប្រកាសបញ្ជាក់ការទម្លាក់លោកស្រីប៉ាគុនហេពីដំណែងប្រធាននៃតបដីអំពើហិង្សាមួយបានផ្ទុះឡើងរវាងក្រុមអ្នកគ្រប់គ្រងហើយនិងក្រុមប្រឆាំងដែលបានសម្លាប់មនុស្ស 3នាក់
ដើម្បីទាមទារឲ្យគេចាប់លោកស្រីប៉ាក់គុនហេដាក់ពន្ធនាគារដកចេញពីតំណែងប្រធានាធិបតីនៅពេលនេះលោកស្រីប៉ាក់គុនហេលែងមានអភ័យឯកសិទ្ធិដែលធ្លាប់ការពារលោកស្រីនៅចំពោះមុខបទចោទប្រកាន់ផ្នែកប្រមត្តន៍
អំណាចតទៅលោកស្រីត្រូវប្រឈមគ្រប់ពេលវេលាទៅនឹងការចាប់ខ្លួននៅក្នុងបទជាប់ទាក់ទងប្រព្រឹត្តអំពើពុករលួយដែលបង្កឡើងដោយមិត្តស្រីឆុលសុនស៊ីល ព្រះមហាក្សត្រសាម៉ាន់របស់អារ៉ាប៊ីសាអូឌីតបានធ្វើដំណើរទៅដល់ទីក្រុងតូក្យូប្រទេសជប៉ុនហើយកាលពីយប់ថ្ងៃទី21ដើម្បីបំពេញទស្សនកិច្ចរយៈពេល3ថ្ងៃនៅទីនោះគោលដៅនៅដំណើរទស្សនកិច្ចរបស់ព្រះចៅសាម៉ាន់នៅជប៉ុនដែលជាមហាអំណាចសេដ្ឋកិច្ចទី3លើពិភពលោកនេះគឺដើម្បីជំរុញលើកទឹកចិត្តឲ្យប្រទេសជប៉ុនធ្វើការវិនិយោគកាន់តែច្រើននៅអារ៉ាប៊ីសាអូឌីតដែលចង់រកចំណូលផ្សេងក្រៅពីប្រេ
ជាពិសេសតាំងពីចុងសប្តាហ៍មកក្រោយពេលដែលហូឡង់បានបណ្តេញរដ្ឋមន្ត្រីទទួលបន្ទុកគ្រួសាររបស់ទូគីដោយហាមមិនអោយគាត់ចូលក្នុងទីកុងស៊ុលទូគីនៅប្រទេសហូឡង់នោះទេតាំងពីថ្ងៃសៅរ៍ដែលអាជ្ញាធរហូឡង់ក៏បានហាមមិនអោយយុនហោរបស់រដ្ឋមន្ត្រីការបរទេសទូគីចុះចតនៅក្នុងទឹកដីរបស់ខ្លួនផងដែរ រដ្ឋាភិបាលទូគីបានប្រកាសចាត់វិធានការសងសឹកធ្ងន់ធ្ងរតបទៅវិញចំពោះហូឡង់ផងដែរនៅក្នុងទីក្រុងរ៉ូតេដាំកាលពីយប់ថ្ងៃម្សិលមិញក្រុមបាតុករជាង1000នាក់បានតវ៉ាប្រឆាំងនឹងការបណ្តេញរបស់អាជ្ញាធរហូឡង់ពលិសហូឡង់បានប្រើកម្លាំងបាញ់ទឹកបំបែកវងបាតុករដែលឡាយយប់ថ្ងៃម្សិលមិញយុនហោរបស់រដ្ឋមន្ត្រីក្រសួងការបរទេសទូគីបានមកចុះចតនៅភាគខាងកើតទឹកដីរបស់បារាំងវិញ ចំនួនអ្នកស្លាប់នៅក្នុងភេរវកម្មចំនួន2កាលពីសប្តាហ៍កន្លងទៅនេះនៅក្នុងទីក្រុងដាម៉ាប្រទេសសេរីបានកើតឡើងទៅដល់ចំនួន74នាក់ភេរវកម្មទាំងពីរគឺជាស្នាដៃរបស់ក្រុមហ្វាក់អាល់ឆាំដែលជាអតីតអាល់កៃដាកាលពីថ្ងៃអាទិត្យទី12មីនាក្រុមភេរវជនហ្វាល់តាម ហ្វាល់អាល់ឆាំបានប្រកាសថាសកម្មជនរបស់ខ្លួនពីររូបបានបង្កភេរវកម្មទាំងពីរលើកនេះសូមស្រាប់សេចក្តីរាយការណ៍របស់ព្រំសឹងសូលីណា ភេរវកម្មចំនួន2បានសម្លាប់មនុស្សជាង70នាក់កាលពីថ្ងៃសៅរ៍សប្តាហ៍មុននៅទីក្រុងដាម៉ាស់ប្រទេសសេរីជនរងគ្រោះជាង40នាក់ជាជនជាតិអ៊ីរ៉ាក់កាន់សាសនានិកាយស៊ីអ៊ីតដែលបាននាំគ្នាមកស្មឹងស្មាតនៅតាមចេតិយក្នុងក្រុងដាម៉ាស់ភេរវកម្មគ្របបែកបានសម្លាប់ជនស៊ីវិលកុមារនិងសកម្មជនប្រយុទ្ធគាំទ្ររដ្ឋាភិបាលលោកអាសាតផងដែរយោងតាមក្រុមសិទ្ធិមនុស្សសេរីចំនួនមនុស្សស្លាប់ដោយភេរវកម្មបានកើនឡ
ដែលបានចេញមុខប្រកាសទទួលខុសត្រូវដោយលើកឡើងថាភេរវកម្មបង្កឡើងដោយវីរៈជនអ៊ីស្លាមរបស់ខ្លួនចំនួន 2 រូប ក្រុមហ្វាតេអាលឆាមប្រាប់ថាការវាយប្រហារនេះជាសារផ្ញើទៅឲ្យអ៊ីរ៉ង់និងក្រុមប្រយុទ្ធដែលគ្រប់គ្រងរដ្ឋាភិបាលក្រុងដាម៉ាស់ក្រុមភេរវកជនចង់សម្ដៅទៅលើក្រុមប្រយុទ្ធអេសបូឡាលីបង់នោះឯងមុនការប្រកាសទទួលខុសត្រូវនេះអ៊ីរ៉ាក់ដែលមានពលរដ្ឋខ្លួនស្លាប់ច្រើនក្នុងភេរវកម្មនៃដាម៉ាស់បានទម្លាក់កំហុសភេរវកម្មទៅលើក្រុមឈ្មោះថាតាហ្វីរីជាប់ទាក់ទងនឹងក្រុមជ្រុលនិយមស៊ុននីតកាលពីថ
ដែលជាអតីតក្រុមអាល់កៃដាក្រុមអាល់នូស្រានេះគឺក្រុមហ្វាតេអាល់ឆាំដែលបានប្រកាសទទួលខុសត្រូវភារកម្មថ្មីដងនៅក្រុងដាម៉ាស់កាលពីថ្ងៃសៅរ៍នេះឯងក្រុមហ្វាតេអាល់ឆាំនេះក៏ធ្លាប់ប្រកាសទទួលខុសត្រូវភារកម្មថ្ងៃ 25 សម្រាប់ឆ្នាំ 2016នេះបើតាមការប្រកាសរបស់ប្រធានតុលាការកំពូលចិនកាលពីថ្ងៃអាទិត្យម្សិលមិញនៅក្នុងបទបង្ហាញប្រចាំឆ្នាំប្រធានតុលាការកំពូលរបស់ចិនបានអួតសរសើរផងដែរពីការផ្ដន់ទាទោសទៅលើក្រុមមេធាវីការពារសិទ្ធិមនុស្សដែលលោកបានចាត់ទុកថាជាការសម្រេចដ៏ជោគជ័យបំផុតរបស់តុលាការចិន យើងបានចាប់ព័ត៌មានអន្តរជាតិស្ដីពីប្រទេសហ្វីលីពីនរដ្ឋាភិបាលហ្វីលីពីនរបស់លោករ៉ូឌ្រីហ្គោឌ្យូតេតេកាលពីថ្ងៃអាទិត្យបានព្រមព្រៀងគ្នាហើយទៅលើបទឈប់បាញ់មួយជាមួយនឹងក្រុមកុម្មុយនីស្តនៃរណសិរ្សប្រជាធិបតេយ្យដែលជាក្រុមឧទាមដែលបានបះបោរយូរជាងគេបំផុតនៅលើពិភពលោកអ្នកចរចាទាំងសងខាងបានឯកភាពគ្នាដើម្បីបន្តកិច្ចចរចាសន្តិភាពឡើងវិញបន្ទាប់ពីកិច្ចចរចាសន្តិភាពត្រូវបានបំផ្លាញគូរំលឹកផ
Chubarang RFI, Phnom Penh 92 MHz, Siem Reap,
92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz មន្ត្រីស្ដាប់វិទ្យុបរាំងអន្តរជាតិ RFI ជាទីរាប់អានជាបន្តទៀតលោកនៅនឹងបានស្ដាប់ដំបងគឺជានីតិព្រឹត្តិការកម្ពុជាប្រចាំថ្ងៃរបស់ហេងឧត្តមដែលអធិប្បាយពីការលំបាករបស់សមាជិកក្រុមប្រឹក្សាគុំសង្កាត់សម្រាប់គណៈបកទាំងអស់នៅក្នុងការបោះឆ្នោតការពីអនុម័តបន្តមកទៀតគឺជានីតិទស្សនៈព្រឹត្តិការកម្ពុជារបស់អឹមរចនាដែលវិភាគីហើយអ្វីបានរដ្ឋាភិបាលកម្ពុជានិងសង្គមស៊ីវិលខ្លះមិនសូវត្រូវគ្នាដែលនីតិទស្សនៈព្រឹត្តិការពិភពលោករបស់ ដាក់ពាក្យសុំផ្លាស់ប្តូរអត្តសញ្ញាណភេទអំពីសំណាក់មនុស្សភេទទី3ដែលកំពុងកើនឡើងក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកចំណែកឯនីតិទស្សនៈសារព័ត៌មាននៅថ្ងៃច័ន្ទគឺជាការរៀបចំជូនដល់វ័នសុគន្ធានិងនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិបទយកាដែលរៀបចំជូនដល់ហេងឧត្តមដែលនិយាយពីមួយរយៈពេលចុងក្រោយនេះជាភើសម្រាប់កុមារមានការកើនឡើង ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4គឺកាន់តែខិតជិតចូលមកដល់ហើយឆ្លៀតឱកាសនេះអ្នកយកព័ត៌មានរបស់វិទ្យុបារាំងហេងឧត្តមសូមពិនិត្យមើលឡើងវិញបន្តិចអំពីកិច្ចការងាររបស់ក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងអាណត្តិ3កន្លងទៅថាតើសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មកពីគណៈបកទាំងអស់ធ្វើការជាមួយគ្នាពេញមួយអាណត្តិជួបការលំបាកអ្វីខ្លះហើយតាមការបញ្ជាក់ពីក្រុមប្រឹក្សាអាណត្តិ3កន្លងទៅមានបញ្ហាម
ខ្ញុំនឹងខ្ញុំទៅនៅពីគណៈបកប្រជាជនកម្ពុជាលោកសុកស្រេងមេឃុំចំបៃស្រុកអង្គរជ័យខេត្តកំពតថាធ្វើការចម្រុះគ្នាបានល្អគ្មានផលរមាស់អ្វីទេគឺនៅល្អអោកល្អឿនជាមួយគ្នាខ្ញុំនឹងខ្ញុំទៅនៅពីគណៈបកប៉ុន្តែអត់មានតំណក់គ្នាអីបបាក់អីទេហើយជាភាពគ្នាស្រួលទេធ្វើការអនឡាញហ្នឹងលោកសៅសុភិនជំទប់ទី2របស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឃុំច័ន្ទសស្រុកសូនីគមខេត្តសៀមរាប បាទនោះជ្រើនហ្នឹងបងការងារដែលយើងបបាក់ធ្វើការជាមួយគ្នានោះមានកន្លែងខ្លះដល់គឺដូចជាគេរឹសអើងនៅបើយើងគិតទៅគេទូទៅគឺគេមិនសូវប្រើយើងខាងគណៈបកប្រឆាំងទេក៏មានការអីគឺគិតប្រើតែខាងគ្នាគឺដូចជាទៅដូចក្រុមប្រឹក្សាគុំមួយខាងគណៈបកប្រជាជនគេបើមានការអីគាត់ខាងអង្គការហៅរៀនឬគេហៅទៅប្រជុំមួយឆ្នាំអីផ្សេងគឺគេហៅថាខាងគណៈបកប្រជាជនគេបាទនោះដូចជារឿងលាក់កាអស់គេអ្នកស្រីសំសវណ្ណាចៅសង្កាត់រងទី2របស់គណ
ក្នុងនាមខ្ញុំនៃជាប្រធានគណៈកម្មការនៅក្នុងហ្នឹងគឺគាត់មិនចាំបាច់និយាយចូលរួមទេចា៎ហ្នឹងកណៃទី1កណៃទី2បើសិនជាគាត់នឹងដោះស្រាយបញ្ហាហ្នឹងមិនចេញគេថាទាល់ច្រកមិនអាចសម្របសម្រួលជាមួយនឹងពលរដ្ឋហ្នឹងបានអាហ្នឹងកណៃហ្នឹងគឺគាត់ឲ្យខ្ញុំហ្នឹងចូលរួមដោះស្រាយដើម្បីសម្របសម្រួលចរចាទៅទៅពេលខ្លះទៅក៏ខ្ញុំចូលរួមដោះស្រាយបានជោគជ័យពេលខ្លះទៅក៏មិនបានជោគជ័យលោកដាឈៀន
ពីបាកការចម្រោមចម្រាស់អីឬអត់មានបងចេះតរលូនទាំងអស់ទៅហើយយើងធ្វើអ្វីតែងតែផ្ដល់គ្រោះយោបល់គ្នាទៅវិញទៅមកខ្ញុំដូចជាអត់មានផលពិបាកការចម្រោមចម្រាស់អីដូចអត់មានបងចេះតរលូនទាំងអស់ទៅហើយយើងធ្វើអ្វីតែងតែផ្ដល់គ្រោះយោបល់គ្នាទៅវិញទៅមកចំណែកនៅខេត្តកំពង់ធំអ្នកស្រីសេងចន្ទធូជំទប់ទី1របស់គណៈបក្សសង្គ្រាមស៊ីក្នុងឃុំត្រៀលស្រុកបារាយដែលជាសមាជិកភៀតតិចគឺមានការលំបាក ជួនថាការបោះឆ្នោតគុំសង្កាត់អាណត្តិ 3 កន្លងទៅនេះគឺមានសមាជិកគណៈបកនយោបាយចំនួន 7 បក
ដែលបានជាប់ឆ្នោតហើយត្រូវធ្វើជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅបណ្ដាឃុំនិងសង្កាត់ចំនួន1649សង្កាត់មេឃុំចៅសង្កាត់ជំទប់ទី1ជំទប់ទី2ជារួមសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ប្រមាណជា ហើយសមាគមក្រុមប្រឹក្សានឹងគាត់ចេះតែប្រជុំផ្សព្វផ្សាយថារបបរបស់ក្រសួងមហាផ្ទៃនឹងបានកំណត់ឲ្យក្រុមប្រឹក្សាឃុំសង្កាត់នឹងក្នុងមួយឆ្នាំនឹង
ไอ้สันทานปีกับเพลงสังกัดคลาสกับบางมือกับเพลงสังกัดคลาสกับปีกับเพลงก่อนแต่ก่อนแต่ท่าก่อนแต่บอบไอ้สันทานต้องแบบไปเคยเงียนตัวดิซ้อจังปีนับยิงบ้านปีกับเพลงได้แต่ปีก่อนเราประมวยนี่คือบัตรอับเงียนบ้านบอลปีก่อนแบบบริเคยดำท้ายเนี่ยกวาดบ้านเอาพระวิจารมากรมประชาแต่งอ๋อนองมันเนี่ยบัตรประมือเรียลสังกัดไอ้สันทานหนึ่งสังกัดเราเนื่องขยมกับบ้านแบบประมือเรียลได้ปีก่อนแบบบริลูกไม่คุมสกสเรงขนมคุมจำไปขาดกบฏอับเมียนตุ่มล็อกในไอ้ปอบาไอ้ได้ใครจะเพียบเพื่อสูดได้สกาอ่อนไงนั่นตาสมาชิกกรมประชาคมสังกัดมอปีปะซอมแรงซีนั่งกอดมีนปัญหาจะเตียงเตอร์หรือกอดเลือกปัญหามาจนนู้นได้เฟื่อยตัวลำนาการเงียคุมเทบันบัดอ่อนได้อ่อนได้คือการเงียจมูกนี่รุนลูนได้บ้างบ้าบ้าบ้าถลุขยมบ้านเซิร์ฟซัวสมาชิกกรมประชาคมคลาดได้เคยทำมีนปัญหามาจนนู้นโดยจีหลงบ้าเฟื่อยการเงียจมูกนี่โดยจีปัญหาพอประยาวอยู่ระบบคุมเองจังสมาชิกคุมได้มีสมเด็จชราหนึ่งพิจารณ์กอดทำมีนปะปุ่นในยุมเองจังลูกบ้านขางจมีอ่อนได้บ้านเราโอ้เอิญเนสไรเซนจันโทจุมตุบตีมวยระบกนาปะสองแรงสีขนมคมตรีลคาดกุมพุงถมหนักนี่เดียวคุณบ้าเดี๋ยวได้โดยสารยืมเลนเขียนไปกับมาไอเดียเกมันจะเทียมเก็บช่วยขนมจังยืมอันนี้แล้วก็เทียบไอ้ทองกาตีเดียไอ้ทองกาเนี้ยดูค่ะขนมเธออันเจ็ดช่วยแรงแต่จุมตุบตีมวยดีกว่านะบ้านระเบียบใหม่ในขนมคมจะมีในกระดาษกาเนี้ยเฟื่องตามากรมปะปูไอมากรมนั่งไงเฟื่องมันว่าบนเนี้ยออดออดแล้วเขาจำเตยบนยำจอมในคงวันยำมันจะตายจำไหมยำเตยใจกรุบกระนาปันโยบายเชื่อมันเอาอิมินนำลาเพียบในขนมคงนำไปยำราดอบองโอมเทียบบรวนลูกไม่คมดาเชียนระบบกระนาปะฝนสิมเป็จในขัดบนทีมินเจย์ดังโชชมัวขนมอันนัดไม่เอากระนาปะขมายรูปรวมจีบคือระลุนจังอ๊อกไฟระโหดดอลเมียนการีบจำไปกับเพียบทำไมขมุกนี้ทางปูกระคละมันบานโชจีไปกับเพียบกับเมียนการนึกระลึกเมียตะวิ่งตะโมธาอัดกรมปูยังจังตุ่มปิลเนี่ยจังอัดเมียนเนี่ยนาเมียนการเฝ้ามองจมูกเมียบอกจังเมียนตะเพียบทานนึกอะไรเมียนคลานาเด็กเกิดอบานโชจุดพูดลูกสายสุพินจุดตบตีปีระบกนาปะสมพรอเบประเจตปไตหรือ LDP การลบบ้ามันแมนเมียนตรำตายจมวยสมาชิกกรมประชาคมสังกัดและบอชนาทดาวเจนปีกนาปะซิมซิงเฮนุตีการลบบ้าก็เมียนพองได้เนเปเดฟกาจมวยสเมียนโปรธาสเมียนคือตราบานใต้ตั้งแต่ดาวกระซุ่มหาปฏิเนเปคลาสเมียนไก่ก๊อกไฮสเมียนยอตราและพองก็เมียนบ้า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 คือคาจมวยเฉลี่ยเราคงคลาในส่วนคงยืงเมียนกรมประชาคมคลาสกระดาษนมัดดอกสเมียนเจงปนดอกเมียนเจงจังยีดาวีเตะตรงนั่งละใบกาลุยกะนุ่งบัดจังยีดาวีตำลาพีไปยันนะพ่อซาดาวีจังเต้าคู่กระตัวว่าอีคลาเดลเราไปตัวว่าแล้วคู่เวียมขึ้นไตหนาวขึ้นดันเดลเราไปยูเมคุมกันนั่งรอสไลน์ไม่กระเดือดรอตะตึงเนื้อเดนุ่งโอ้ดมินเตียงนี้อาจอ่านหรือสับลังวิ่งในโครงเกียร์ตุ่มปัวระบอยืง www.khmer.rfi.fr กำวิธีนิสหกาอุปธรรมดอยอัสกินาลกินาลมุ้ยสำหรับการชื่อจกจับมุ้ยกินาลฟงสำหรับบำบัดการชื่อจกจับดาวตันตระโดยชีชื่อปัวชื่อปุวินนึ่งชื่อสบุญปิจิสถานอันตรทวีปอเมริกัน AII มันต้องบรรดาถนัดพิษะอังเลนเจนกรุบกำรัดจุดมุจรินแวะศักษาถมัยจะปิดเหติดับใบแคมอินีชนำปีปอนดับปรำปีนี้ต่อเติซึ่งเป็นอยู่จิกรมหนผลัดกาแฟทอมเจียตลิงกาแฟดาวมาสินโปรบาทหนึ่งมีนแต่มวยกดในกัมพูชีกระสถานมิโครเฮรันวัตโต LOLC ดังไม่กุมนัดอริจุมรันหนึ่งสกาวเชียร์ไลไอเกตในกัมพูชี CUS ศึกษาดังใบคุณเพียบศึกษาดังใบสมัติเพียบวิจิตรเวียศึกษาใน CUS เดชนะประชากัมพูชีนี่ระยะเปลประมาณตัวสวัสดิ์จงคราวนี้องค์การสังคมสิเวิร์บานคลายแต่เชื่อตัวองค์ยังสำคัญในโครงการรวมจำนายสดาประเทศกัมพูชีลังเวงตัวใบเจอย่างนี้ก็ด้อยเกสังเกตคืนท้าสังคมสิเวิร์ในกัมพูชีมวยจึงวุ่นมันเซาเตาเขี้ยจมวยหนึ่งรัฐบาลนุตีดาวสังคมสิเวิร์ดาวทุกการแปะปอนตะลึกปัญหาเศรษฐีมนุษย์อำเภอปกระลุยนั่งปัญหาในยุคบาจีดามตาหายไว้บานเชื่อด้วยใช่ไหมยิ่งสดับการวิพีระบอกอมรัชนาสถาบันรัฐบาลตระบาลบังการล้างดาวสัญลักษณ์ระบาดประวัติดำใบบำราประชีประวัติองการสังคมซีเวิลก็ตระบาลบังการล้างดำใบบำราประชีประวัติโดยคณิตใดตัวเนตีระบาดสังคมซีเวิลคือกาปีพอประโยชน์ประวัติหนึ่งพอประโยชน์สาธารณะเมื่อตัวเนตีโดยคณิต
រដ្ឋាភិបាលនិងសង្គមស៊ីវិលគួរតែចាប់ដៃគ្នាធ្វើការប៉ុន្តែជាការកត់សម្គាល់នៅកម្ពុជាទំនាក់ទំនងរវាងស្ថាប័នទាំងពីរដែលមានតួនាទីដូចគ្នានេះបែរជាជួបភាពរកម្មរកុះយ៉ាងខ្លាំងកន្លងមករាជរដ្ឋាភិបាលបានបង្ហាញពីនិន្នាការមិនត្រូវគ្នាជាមួយសង្គមស៊ីវិលប្រមុខរដ្ឋាភិបាលកម្ពុជាជារឿយៗបានបញ្ចេញប្រតិកម្មយ៉ាងខ្លាំងឆ្លើយតបទៅនឹងការរិះគន់របស់អង្គការសង្គមស៊ីវិលក្រៅពីនោះអាជ្ញាធរមានសមត្
ការរំខានទាំងនោះស្ដែងចេញតាមរយៈការរឹតបន្តឹងការហាមឃាត់ការពង្រាយកម្លាំងពត់និងពេលខ្លះឈានទៅដល់ការខាត់ខ្លួននិងឃុំខ្លួនថែមទៀតផងការតស៊ូមតិការសម្ដែងទស្សនៈព្រមទាំងសិទ្ធិសេរីភាពក្នុងនាមអង្គការសង្គមស៊ីវិលតែងតែត្រូវបានរឹតបន្តឹងដោយរាជរដ្ឋាភិបាលក៏ដូចជាអាជ្ញាធរមានសមត្ថកិច្ច នៅក្នុងក្រសែភ្នែករបស់អាជ្ញាធរអង្គការសង្គមស៊ីវិលមួយចំនួនមានសកម្មភាពដូចជាគណៈបកប្រឆាំងដែលតែងតែរិះគន់ដើម្បីសុំជំនួយបន្ថែមពីបរទេសតែប៉ុណ្ណោះចំណែកអង្គការសង្គមស៊ីវិលខ្លួនឯងក៏កម្រមកបង្ហាញពីភាពជឿទុកចិត្តរបស់ខ្លួនចំពោះអាជ្ញាធរមានសមត្ថកិច្ចដូចគ្នាដែរប្រតិកម្មខ្លាំងៗការរិះគន់និងការមិនចូលរួមរបស់សង្គមស៊ីវិលជាមួយអាជ្ញាធរ តែងតែកើតមានជាញឹកញាប់ទាំងនេះបានបង្ហាញពីភាពចុះខ្សោយនៃទំនាក់ទំនងព្រមទាំងកិច្ចសហប្រតិបត្តិការរវាងភាគីទាំងពីរមិនតែទៅអង្គការសង្គមស៊ីវិលត្រូវបានបង្កើតឡើងដើម្បីចូលរួមធ្វើឲ្យប្រសើរនិងកាត់បន្ថយនៅវិសមភាពក៏ដូចជាភាពក្រីក្ររបស់ប្រទេសអង្គការសង្គមស៊ីវិលជាតួអង្គមិនអាចខ្វះបានក្នុងការចូលរួមអភិវឌ្ឍលទ្ធិប្រជាធិបតេយ្យសេដ្ឋកិច្ចនិងសង្គមកិច្ចរបស់ប្រទេសហើយរដ្ឋាភិបាលគឺជាភាគីដែល ត្រូវតែបំពេញតួនាទីយ៉ាងសំខាន់ដើម្បីជំរុញឲ្យមានបរិយាកាសអំណោយផលសមស្របដល់អង្គការសង្គមស៊ីវិលក្នុងការចូលរួមដោះស្រាយបញ្ហានិងអភិវឌ្ឍប្រទេសរបស់ខ្លួនសំណួរសួរថាតើហេតុអ្វីបានជាកិច្ចសហការដ៏ប្រសើរមួយមិនដែលកើតឡើងសោះរវាងអង្គការសង្គមស៊ីវិលនិងរដ្ឋាភិបាល ហេតុអ្វីបានជាភាគីទាំងពីរនេះតាំងខ្លួនជាសត្រូវនឹងគ្នាទាំងដែលមានគោលដៅរួមគ្នាតែមួយគឺចូលរួមអភិវឌ្ឍប្រទេស ប្រសិនបើគេពិតជាចង់ចូលរួមអភិវឌ្ឍប្រទេសឬចូលរួមដោះស្រាយបញ្ហាណាមួយពេលនោះសង្គមស៊ីវិលនិងរដ្ឋាភិបាលអាចជួបប្រជុំទល់មុខគ្នាស្ដាប់គ្នានិងពិភាក្សាគ្នាដើម្បីស្វែងរកដំណោះស្រាយនៅក្នុងសង្គមខ្មែរដែលអាជ្ញាធរចូលចិត្តស្ដាប់តែពាក្យពីរោះពីសារការបរិហាររិះគន់ព្រមទាំងការធ្វើបាតកម្មតវ៉ាហាក់ដូចជាមិនបានជំរុញឲ្យមានដំណោះស្រាយអ្វីទេក្រៅតែពីធ្វើឲ្យភាគីម្ខាងទៀតក្តៅក្រហាយនិងពន្យឺតពន្
ដែលមានការប្រកាន់ទឹកធាក់ជាប់ជានិច្ចថាមានតែខ្លួនទេដែលយល់ត្រូវនិងធ្វើត្រូវជាងគេការរកឃើញភាពជាដៃគូរវាងសង្គមស៊ីវិលនិងរាជរដ្ឋាភិបាលកម្ពុជាពិតជាមានសារៈសំខាន់ណាស់សម្រាប់ពលលឿនការអភិវឌ្ឍប្រទេស ភាពទន់ភ្លន់នៃការសម្របសម្រួលត្រូវគេមើលឃើញថាជាគន្លឹះដើម្បីសម្រេចគោលដៅនេះផ្ទុយទៅវិញប្រសិនបើរដ្ឋាភិបាលនិងសង្គមស៊ីវិលដែលអះអាងថាជាអ្នកបម្រើប្រជាពលរដ្ឋដូចគ្នាតែបែរជាតាំងខ្លួនជាគូបដិបក្ខបន្តទៀតនោះវាគឺជាបរាជ័យដ៏គួរឲ្យសោកស្ដាយបំផុតតទៅនេះដល់ពេលហើយដែលអង្គការសង្គមស៊ីវិលនិងរាជរដ្ឋាភិបាលត្រូវផ្លាស់ប្ដូរអិរិយាបថនៃការធ្វើការរបស់ខ្លួនហើយងាកមកពួតដៃគ្នាដោះស្រាយបញ្
ដែលគ្មានកិច្ចសហការល្អប្រសើរវិញគ្នាទេនោះបញ្ហាប្រទេសជាតិរាប់រយចម្ពោះដែលនៅសេសសល់ក៏ប្រហែលជាមិនអាចដោះស្រាយប្រកបដោយប្រសិទ្ធភាពបានដែរទស្សនៈព្រឹត្តិការណ៍ពិភពលោក នៅរយៈពេលប្រមាណឆ្នាំចុងក្រោយនេះអាញាធរក្រុងញូវយ៉កបានទទួលយកពាក្យសុំពីសំណាក់មនុស្សភេទទី3ប្រមាណជាង700រយនាក់ដែលបានស្នើសុំផ្លាស់ប្តូរអត្តសញ្ញាណភេទរបស់ពួកគេតាមរយៈសម្បត្តិកំណើតនេះគឺជាការកើនដល់ខ្ពស់បំផុតមានបើប្រៀបធៀបទៅនឹងរយៈពេលប្រមាណឆ្នាំកន្លងទៅនេះកំណើននេះក៏ដោយសារតែនីតិវិធីរដ្ឋបាលសុំផ្លាស់ប្តូរអត្តសញ្ញាណក្នុងទីក្រុងញូវយ៉កយកលក្ខខណ្ឌសាមញ្ញបំផុតដើម្បីបង្ក
ទឹកដែលកំពុងតែធ្វើឲ្យសាធារណមតិអាមេរិកបានខ្វែងយល់គ្នាសូមស្ដាប់ការអធិប្បាយរបស់បូលីនដាវីតដូចតទៅចាប់តាំងពីថ្ងៃទី1ខែមករាឆ្នាំ2015មកម្លេះអាញាធរទីក្រុងញូវយ៉កបានអនុវត្តនីតិវិធីសាមញ្ញដើម្បីសម្រួលដល់មនុស្សភេទទី3ក្នុងការដាក់ពាក្យសុំផ្លាស់ប្ដូរអត្តសញ្ញាណភេទរបស់ពួកគេ
ចាប់តាំងពីការបរិច្ឆេទនោះមកមានមនុស្សភេទទី3ចំនួន 45%បានសុំចុះអត្តសញ្ញាណជាស្រីខណៈពេលដែលលិខិតកំណើតដើមរបស់ពួកគេបញ្ជាក់ថាភេទជាប្រុសចំណែក 유용탄스베이프카폴민르바야토고바이담퐁다이타유욕탓크농좀나옴만다티크롱무좀누르사람릭데프칸유바이스덕프로네이능프칸쿨카검나이덤룽프페이디성쿰하우잡탕비치남피폰다프로무이범말에유욕꼬지티칸덤봉케벙어데힌쨍리카드검나드번제타언트락핏널디루나데카드목미르포답핏봄제레 ឬអាចនិយាយថាជាមនុស្សភេទទី3ពីកំណើតលោកស្រីមេរីបេសិតនាយកានយុវកថាសុខាភិបាលក្រុងញូវយ៉កបានអបអរសាទរចំពោះកំណើននៃការសុំផ្លាស់ប្តូរអត្តសញ្ញាណភេទនេះចំពោះលោកស្រីនេះសរបញ្ជាក់ឲ្យឃើញពីការតាំងចិត្តរបស់អាញាធិការក្រុងញូវយ៉កដែលហ៊ានធ្វើកំណែតម្រង់ប្រពៃណីឲ្យជឿនលឿនស្របទៅតាមការវិវត្តជាក់ស្ដែងរបស់សង្គមប៉ុន្តែសន្ទុះនៃការសុំផ្លាស់ប្តូរអត្តសញ្ញាណនេះក៏សរបញ្ជាក់ឲ្យឃើញផងដែរអំពីភាពផ
ចតតងនឹងការប្រើប្រាស់បន្ទប់ទឹកសម្រាប់មនុស្សភេទទី3ស្រាវជ្រាវនេះត្រូវបានចុះហត្ថលេខាដោយលោកអតីតប្រធានាធិបតីបារ៉ាអូបាម៉ាដែលបានណែនាំឲ្យគ្រីស្ទានសិក្សានានាក្នុងសហរដ្ឋអាមេរិកឲ្យសិស្សនិស្សិតអាចប្រើប្រាស់បន្ទប់ទឹកអាស័យទៅតាមអត្តសញ្ញាណភេទរបស់ពួកគេក្នុងន័យនេះឧទាហរណ៍ថាមនុស្សប្រុសប៉ុន្តែមានអារម្មណ៍ក្នុងចិត្តគិតថាខ្លួនឯងជាមនុស្សស្រីហើយចម្ពាក់ចិត្តនឹងអត្តសញ្ញា
ដែលគិតថាខ្លួនឯងជាមនុស្សប្រុសប៉ុន្តែក្រុមអភិរក្សនិយមមិនយល់ស្របឡើយចំពោះវិធានការកម្ដៅទម្រង់ប្រពៃណីសង្គមរបស់លោកអតីតប្រធានាធិបតីបារ៉ាអូបាម៉ាសង្គ្រាមពាក្យសម្ដីជំវិញបញ្ហានេះក៏បានផ្ទុះឡើងនៅតាមបណ្ដារដ្ឋជាច្រើនទូទាំងសហរដ្ឋអាមេរិកទាំងមជ្ឈដ្ឋានសាធារណជនទាំងមជ្ឈដ្ឋានសារព័ត៌មានក៏បានហៅចំនួននេះថាសង្គ្រាមបន្តទៀតបច្ចុប្បន្ននេះមានរ៉ាវិចចំនួន11បានដាក់ពាក្យបណ្
ស្រាប់ពួកអភិរិយនិយមសេចក្តីសម្រេចរបស់រដ្ឋាភិបាលមុនអាចបង្កឲ្យមានភាពភាន់ច្រឡំជាពិសេសអាចបង្កឲ្យមានភាពចោរបោកច្របល់ឬអាចឈានទៅដល់ការឆ្លៀតលួចរំលោភបំពានផ្លូវភេទពីសំណាក់មនុស្សប្រុសខិលខូចមួយចំនួនហើយបែបនេះហើយទើបបានជារដ្ឋាភិបាលរបស់លោកដូណាល់ត្រាំមិនយល់ស្របចំពោះការអនុញ្ញាតនេះដោយផ្អែកលើអំណាចអាណានិគមថាសិស្សនិស្សិតត្រូវប្រើប្រាស់បន្ទុកទឹកអាស្រ័យទៅលើភេទដែលបានកំណត់ក្នុងសម្បត្តិក
នេតិទេសនាសាព័រមីនថ្ងៃច័ន្ទនេះរៀបចំជូនដោយវ៉ាន់សុគន្ធាតើនៅថ្ងៃនេះសាព័រមីនក្នុងស្រុកខ្មែរចប់ផ្សាយរឿងអ្វីខ្លះសូមស្ដាប់ការអធិប្បាយដូចតទៅ ទឹកភាពក្រុមយុវជនបុណ្យអ្នកក្នុងសម្លៀកបំពាក់ខុសគ្នាកំពុងត្រូវបានក្រុមអាជ្ញាធរឃាត់ខ្លួនដាក់លើរថយន្តបានផនដែតយ៉ាងធំនៅលើទំព័រមុខរបស់កាសែតខ្មែរថែមនៅថ្ងៃនេះវាគឺជារូបភាពដែលភ្ជាប់ជាមួយសាច់រឿងដែលគេសរសេរចំណងជើងធំៗថាយុវជនបួនរូបត្រូវបានសមត្ថកិច្ចឃាត់ខ្លួនទៅសួរនាំពេលព្យាយាមចាក់បញ្ចាំងវីដេអូសម្លាប់លោកបណ្ឌិតកំលី រូបភាពត្រដាងគ្នានេះក៏មាននៅលើទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍ផងដែរដោយបង្ហាញពីក្រុមយុវជនកំពុងអង្គុយនៅលើរថយន្តប៉ូលីសអមដោយសន្តិសុខ3-4នាទីនៅខាងក្រោមរូបភាពដ៏លេចធ្លោនេះកាសែតបានសរសេរចំណងជើងថាសមត្ថកិច្ចខលខ្លួនយុវជនបួនរូបដែលចង់ចាក់បញ្ចាំងភាពយន្តរឿងសម្លាប់លោកបណ្ឌិតកំលី ភ្នំពេញប៉ុស្តិ៍បានឯកដឹងថាសមត្ថកិច្ចចម្រុះខណ្ឌរុស្សីកៅប្រមាណជា50នាក់ការពាររុស្សីមិនសមិញបានខត់ខ្លួនក្រុមយុវជនបួននាក់ដឹកយកទៅប៉ុស្តិ៍ប៉ូលីសទួលសង្កែដើម្បីសួរនាំអំពីមូលហេតុដែលពួកគេចង់ចាក់បញ្ចាំងវីដេអូរបស់ទូរទស្សន៍អាសាសេរ៉ាស្ដីអំពីឃាតកម្មលោកបណ្ឌិតកំលីដែលការខត់ខ្លួននេះត្រូវបានអ្នកតាមដានសង្គមនិងអ្នកចូលរួមចាត់ទុកថាជាការរំលោភសិទ្ធិឯកជន
ចំណែកកាសែតរដ្ឋសម័យកម្ពុជាវិញតាមរយៈវេបសាយរបស់ខ្លួនក៏បានសរសេរអំពីរឿងនេះដែរដោយបានដាក់ចំណងជើងថាសមាជិកចូលហាមឃាត់ការចាប់បញ្ចាំងវីដេអូឃាតកម្មលោកមន្តីកំលីដែលគ្មានការអនុញ្ញាតបាទតាមរដ្ឋសម័យកម្ពុជាសមាជិកអះអាងថាក្រុមយុវជនដែលត្រូវឃាត់ខ្លួនទាំងនេះមិនបានសម្បត្តិចាប់បញ្ចាំងវីដេអូជាមុនហើយថាសំណុំរឿងលោកមន្តីកំលីកំពុងស្ថិតនៅក្នុងដៃតុលាការនៅឡើយ ក្រុមយុវជនដែលត្រូវបានសមាជិកនាំខ្លួនទៅសួរនាំរួមមានដូចជាប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកមុងសូនីនិងយុវជនចំនួន3នាក់ផ្សេងទៀតរឿងរ៉ាវនេះសម្រាប់ ក្រៅពីរឿងនេះនឹងជារឿងធំបំផុតរបស់ខេមបូឌៀដេលីនៅថ្ងៃនេះគឺរឿងអ្នកភូមិនៅក្នុងសង្កាត់រិស័យកៅខឹងសម្បាចំពោះរដ្ឋាភិបាលមិនមែនពាក្យស្លោករបស់គណៈបកសង្គ្រោះជាទេកាសែតបានរៀបរាប់ថាលោកមូវិរៈទៅសង្កាត់រិស័យកៅបានលើកឡើងថាអ្នកបោះឆ្នោតនៅក្នុងសង្កាត់របស់លោកកំពុងមានភាពទុំម្នាស់បើតាមកាសែតខេមបូឌៀដេលីលោកមូវិរៈបានបន្ទោសបញ្ហានេះលើពាក្យស្លោកយុទ្ធនាការឃោសនារបស់គណៈបកសង្គ្រោះជាតិដែលសន
ដែលបានជួបជុំគ្នាជាមួយអ្នកភូមិមួយចំនួននៅក្នុងសង្កាត់របស់លោកបង្ហាញថាលោកមូវរៈគឺត្រឹមត្រូវបើនិយាយពាក់ព័ន្ធនឹងការដែលថាមានការខឹងសម្បាប៉ុន្តែខុសបើនិយាយអំពីបបផិតរបស់វា រឿងរ៉ាវតាក់ទងទៅនឹងពាក្យស្លោករបស់គណៈបកសង្គ្រោះជាតិនេះក៏មាននៅលើទំព័រមុខរបស់កាសែតភ្នំពេញផងដែរតែដាក់ចំណងជើងផ្សេងគ្នាថាសង្គ្រាមពាក្យស្លោកCPP និងCNRP កំពុងបន្តកាសែតបានសរសេរថាបើទោះបីជាគណៈបកកាន់អំណាចបានគម្រាមទៅវិធានការតាមផ្លូវច្បាប់ទៅលើគណៈបកប្រឆាំងដែលប្រើពាក្យស្លោកនយោបាយដូរមេឃុំបំរើបកដាក់មេឃុំបំរើរិះដីក៏ប៉ុន្តែសង្គ្រាមពាក្យសម្ដីរវាងគណៈបកនយោបាយកំពុងមានខ្លាំងឡើងខណៈពាក
ដែលបានឲ្យតម្លៃទៅលើរឿងផលិតផលក្នុងស្រុកបានការគ្រប់គ្រងដោយសារទំនិញនាំចូលកាសែតបានលើកឡើងថាយុទ្ធនាការជំរុញការគ្រប់គ្រងផលិតផលក្នុងស្រុកបានកំពុងធ្វើឲ្យមានការគ្រប់គ្រងខ្លាំងពីប្រជាពលរដ្ឋដើមស្គាល់បន្តិចម្ដងបន្តិចម្ដងនៅប្រភេទផលិតផលគុណភាពនិងសោភ័ណភាពផលិតក្នុងស្រុក ក៏ប៉ុន្តែការនាំចូលផលិតផលពីប្រទេសជិតខាងនិងការផ្សព្វផ្សាយចោលទូលំទូលាយនៃបណ្ដាផលិតផលនាំចូលទាំងនោះត្រូវបានក្រុមអ្នកផលិតក្នុងស្រុកអះអាងថាជាបញ្ហាប្រឈមខ្លាំងទោះបីរឿងនេះជារឿងសំខាន់មួយទៀតនៅលើទំព័រមុខរបស់កាសែត Khmer Time ក៏ដោយក៏ប៉ុន្តែវាមិនស្ថិតនៅក្នុងការចាប់អារម្មណ៍បន្តិចសោះឡើយរបស់កាសែត Cambodia Daily Cambodia Daily បានរាយការណ៍ថាអនុប្រធានស្រុកដំបងខេត្តកំពង់ស្ពឺបានសុំទោសក្រឡាបញ្ជីជាជនពីការម្នាក់ចំពោះការយកឈើច្រត់ក្រវែងចោលជាការលិសុនប៉ុន្តែមិនបានលើកឡើងពីការចុះប្រកាសដាច់ដោយឡែកមួយទៀតដែលថាលោកបានយកកំភ្លើងខ្លីខ្ញុំក្បាលបង្ខំឲ្យក្រឡាបញ្ជីនោះផឹកស្រាឡើយបើតាមកាសែត Cambodia Daily ក្រឡាបញ្ជីនោះបានដាក់ពាក្យប្តឹងលោកអនុប្រធានស្រុកដំបងខេត្តកំពង់ស្ពឺកាលពីថ្ងៃប្រហ័សសប្តាហ៍មុន ងារមកមើលកាសែតភ្នំពេញប៉ោះវិញរឿងរ៉ាវទាំងនេះមិនមាននៅលើទំព័រមុខរបស់កាសែតនេះឡើយសម្រាប់ថ្ងៃនេះប៉ុន្តែភ្នំពេញប៉ោះបានចាប់អារម្មណ៍រឿងពេអឹមនិងបុគ្គលិកក្រុមហ៊ុនចិនព្រួយគ្នាវាយអ្នកស៊ីឈ្នួលដឹកអំពើពីខេត្តព្រះវិហារកាសែតបានរាយការណ៍ថាអ្នកស៊ីឈ្នួលដឹកអំពើម្នាក់ត្រូវមន្ត្រីកងរាជអាវុធហត្ថនិងបុគ្គលិកក្រុមហ៊ុនចិនប្រហែលជា6នាក់ព្រួយគ្នាវាយនិងចាប់ដាក់ខ្នោះដោយសង
ឧបនាយករដ្ឋមន្ត្រីថុកអានមិនបានទទួលមរណភាពទេតែកំពុងមានសុខភាពល្អប្រសើរឡើងនេះគឺជារឿងមួយទៀតដែលវេបសាយកាសែតរដ្ឋស្មីកម្ពុជាលើកមកសរសេរចុះផ្សាយវេបសាយនេះបានដកស្រង់សម្ដីលោកផៃសិផាអ្នកនាំពាក្យរាជរដ្ឋាភិបាលមកចុះផ្សាយថាលោកសុខអានមិនបានទទួលមរណភាពដោយពាក្យចចាមអារ៉ាមមួយចំនួននោះទេបើតាមលោកផៃសិផាព័ត៌មានចុងក្រោយដែលលោកទទួលបានពីក្រុមគ្រួសាររបស់លោកសុខអានគឺលោកសុខអានមានសុខភាពល្អប្រសើរប៉ុន្ត
ទេវីអំណានជាថ្នាក់ជាតិលើកទី2ដែលបានរៀបចំនៅវិទ្យាស្ថានជាតិអប់រំត្រូវបានប្រព្រឹត្តឡើងកាលពីថ្ងៃសៅរ៍ទី11មិនិនាកន្លងទៅពេញមួយថ្ងៃសៅរ៍នោះក៏មានការប្រគល់ប្រជែងការអានការស្មូតកំណាព្រមទាំងការជជែកពិភាក្សាគ្នាពីគុណភាពនៃអំណានជាដើមទន្ទឹមនឹងនេះក៏មានតោប្រមាណជិត30ដែលបានដាក់តាំងបង្ហាញសៀវភៅនិងការលក់ដូរសៀវភៅគ្រប់ប្រភេទផងដែរតទៅនេះគឺជាបទយកការរបស់ហេញឧត្តម សួស្តីមនអ្នកស្ដាប់បច្ចុប្បន្នអន្តរជាតិជាទីមេត្រីនៅពេលនេះខ្ញុំកំពុងតែនៅវិទ្យាស្ថានជាតិអប់រំហើយគេមានកម្មវិធីទិវានៃអំណានហើយខ្ញុំសង្កេតឃើញថាបន្ទាប់ពីបានដើរពីបីជុំមកឃើញថាការបោះពុំសិភើកុមារនឹងមានការកើនឡើងឥឡូវខ្ញុំមកជួបតំណអ្នកដែលបោះពុំសិភើកូមិកអាតសួស្តីបងស្រីចង់ដឹងថាគ្រីស្ទានបោះបងបោះពុំអីគេខ្លះហើយមានសិភើអីខ្លះសម្រាប់ឆ្នាំ2017ហ្នឹង 25 ចំណងជើងហ្នឹងពី5ឆ្នាំដល់15ឆ្នាំសម្រាប់គ្រឹះស្ថានទាំងអស់ហ្មងមានសុភមង្គលប៉ុន្មានទេកុមារពីសូនឆ្នាំដល់4ឆ្នាំនឹងពី5ឆ្នាំដល់14ឆ្នាំសម្រាប់គ្រឹះស្ថានទាំងអស់ហ្មងមានសុភមង្គលប៉ុន្មានក្បាលឥឡូវហ្នឹងយើងបោះពុំបាន20 ក្រាមចំណងជើងហ្នឹងមកចំណងជើងយើងបោះ5ពាន់បាត់បានថ្លៃដើមហ្នឹងវារៀងធូនតិចធ្វើតែរៀងកុមារហេតុអីបានផ្ដោតទៅលើកុមារមិនមែនធ្វើរឿងលុយកងផងចំណូលចិត្តប
មានអ្នកលក្ខណៈអប់រំនិងលក្ខណៈកំសាន្តឬក៏ឲ្យគាត់រៀននិយាយរាប់លេខរាប់អីចឹងហ្នឹងមានជំនាញមួយក្បាលដែរក្នុងនៅពេលប្រាំចំណងជើងហ្នឹងយើងអត់សូវជាអប់រំគាត់ខ្លាំងពេកទេពួកកុមារគេមានទ្រឹស្ដីមានថាយ៉ាសូដុនថានជាងបានតែបង្ហាញគាត់ឲ្យបើសិនជាយើងប្រាប់គាត់ត្រង់ត្រង់ពេកអាចធ្វើឲ្យគាត់ធុញអាចធ្វើឲ្យគាត់មិនសូវចូលចិត្តព្រោះថាសភៅឧទាហរណ៍សភៅសាលាបដាល់ហើយម៉ែបដាល់ហើយហើយមិនអានអ
ក្រុមនឹងបោះពុំសៀវភៅអ្វីខ្លះនិងប្រមាណចំណងជើងសម្រាប់ឆ្នាំ2017ហ្នឹងពីព័ន្ធដល់7ហ្នឹងបងបានបួនចំណងជើងស្របទាំងអស់បងបានបំពេញចំណងជើងនៅសារបងទំចាប់ដើមបោះពុំដោយខ្លួនឯងហើយមួយរយៈមុនពេលដែលបងធ្វើការនៅទូរទស្សន៍ហ្នឹងបងបានសរសេររឿងទុកចានមកទល់ឥឡូវជាង40ឆ្នាំចំណងជើងហើយបងទំចាប់ដើមបោះបានបំពេញហើយយើងនឹងព្យាយាមបន្តបោះទៀតជាឆ្នាំ2017ហ្នឹងគ្រូនឹងបោះប្រមាណទៀត គាត់ហាត់អានតិចតួចហ្នឹងយើងធ្វើឃ្លៀខ្លីៗដើម្បីកុំឲ្យគាត់ហាក់អមួយរយៈមុនពេលដែលបងធ្វើការនៅទូរទស្សន៍ហ្នឹងបងបានសរសេររឿងទុកចានមកទល់ឥឡូវជាង40ឆ្នាំចំណងជើងបន្ទាប់ពីទី2ហ្នឹងគឺដូដូនៅសាលាយាយទៅសាគឺយាយពីទម្លាប់ល្អនៅពេលកុមារគាត់ចូលរៀនវ័យដំបូងហ្នឹងគាត់ទៅរៀនតាន់ពេលគាត់មានមិត្តភក្តិថ្មីអីចឹងសម្រាប់កុមារអាយុម៉ាន់ឆ្នាំ3ឆ្នាំអូន3ឆ្នាំឡើងទៅក៏3ឆ្
អ្នកស្រីអ្នកស្រីទាំងបីរូបខាងលើនេះគឺសុទ្ធតែជាអ្នកនិពន្ធនិងជាអ្នកដែលថតធ្វើការនៅក្នុងវិស័យបោះពុំផ្សាយហើយរឹងរើតែបង្កើនការបោះពុំផ្សាយរបស់ខ្លួនពីមួយឆ្នាំទៅមួយឆ្នាំនេះនៅមិនទាន់រាប់ទៅដល់សិភើសម្រាប់កុមារដែលបោះពុំផ្សាយដោយអង្គការស៊ីប៉ាអង្គការរួមធុរិតរួមទាំងគ្រឹះស្ថានបោះពុំផ្សាយផ្សេងៗទៀតដែលបោះពុំសិភើសម្រាប់កុមារដែរក៏ប៉ុន្តែមានសំណួរមួយថាតើហេតុអ្វីបានជាពួកគាត់ទា
ដែលមានមូលដ្ឋានគ្រឹះបើសិនជាយើងបណ្ដុះពីទូចទៅក្មេងគាត់យល់អំពីតម្លៃជីវិតហើយធំទៅគាត់នឹងអាចដឹងអំពីតម្លៃជីវិតបើទោះជាគាត់ស្ថិតនៅក្នុងមជ្ឈដ្ឋានណាមួយក៏ដោយពីគាត់មានគ្រឹះក្នុងការអប់រំហើយស្រាប់តែអញ្ចឹងបានបងចាប់ដើមពីសភៅកុមារចង់ដឹងពីប្រភេទសភៅក្នុងសភៅបងហ្នឹងបើតាមខ្ញុំដែលចេះជួយបងមិញហ្នឹងថាជារឿងដែលប្រកបដោយទស្សនវិជ្ជា ចង់ដឹងបងជួយរំលឹកមកទស្សនវិជ្ជានឹងវាយ៉ាងម៉េចហើយក្មេងៗអាចទទួលយកបានក្នុងកម្រិតណាដែលចាប់ផ្ដើមជាបងយើងមានន័យ២គឺមួយន័យត្រង់មួយទៀតន័យធៀបបើសិនជាន័យត្រង់យើងសំដៅទៅលើក្មេងហើយន័យធៀបសំដៅទៅលើមនុស្សធំហើយសម្រាប់ក្មេងគាត់អានគាត់យល់ត្រឹមតែកម្រិតរបស់គាត់បងលើកឧទាហរណ៍ដូចល្ពៅឡើងត្រើងអញ្ចឹងក្មេងគាត់គ្រាន់អានថាអូល្ពៅនឹងប្រកែណាខំប្រឹងឡើងត្រើងបានហើយមុនឡើងនឹងវាត្រូវ
ពើឡើងព្រឿងហ្នឹងចង់ធ្វើបដិវត្តឲ្យមនុស្សចេះមានការប្រឹងប្រែងមានការខំប្រឹងមានការកែប្រែបានន័យថាមិនមែនយើងអ្នកស្រែយើងនៅតែធ្វើស្រែរហូតទេយើងអាចធ្វើកងសីក៏បានដែរបើយើងមានឆន្ទៈយើងមានឱកាសហើយដូចជាសុភើជាងចម្លាក់ហ្នឹងជឿពុកចាជាងចម្លាក់ហ្នឹងជឿពុកហ្នឹងនៃត្រង់របស់វាគឺជាងចម្លាក់មិនអាចឆ្លាក់ឈើពុកបានទេពីព្រោះឈើពុកឆ្លាក់ឆ្វេងធ្លាយស្ដាំអានេះក្មេងក៏អាចដឹងតែប៉ុណ្្នឹងថាអ
លោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI លោកស្រីអ្នកនាងកញ្ញាកម្មវិធីសម្រាប់ព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណអ្នកភក្តីភាពរបស់លោកអ្នកនៅក្នុងការតាមដានស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI ចាប់ពីម៉ោង 8 តទៅនឹងមានព័ត៌មានជាភាសាបារាំងដែលផ្សាយរៀងរាល់មួយម៉ោងម្ដង
ដែលឡាយម៉ោងដល់ម៉ោង8:30នាទីក៏មានព័ត៌មានខ្លីជាភាសាខ្មែរដែលផ្សាយរៀងរាល់មួយម៉ោងម្ដងផងដែរអរគុណសីហាដែលបានគ្រប់គ្រងបញ្ជាផ្នែកបច្ចេកទេសពេលនេះខ្ញុំបាទស៊ុនមេសាព្រមទាំងសហការីនៅក្នុងវិទ្យុទាំងអស់សូមអរគុណនិងសូមជម្រាបលា លោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង